់គ្នាបាទសុខសប្បាយអត់បាទបាទជួយជាមួយខ្ញុំបានបាទទៀតបាទពុកម៉ែបងប្អូនទាំងអស់គ្នាចាំមានន័យថាអូនអត់សំខាន់ទេមែនទេអូនសំខាន់តែបងទុកអូនមកកដប់សិនហើយកាលណាបានដល់ពេលយើងហ៎តើលើសុំមួយទៀតសុំអីគេមួយទៀតសុំអីគេសុំមួយបាត់ទៀតអូមួយបាត់ទៀតឲ្យបានបើអីផ្សេងឲ្យអត់បានទេខុសចំនួនហូមួយ
ងអៀនអើយផងទៅអ្នកណាអើយតែទៀតអត់ដល់ណៃឯងថៃមួយសិនអ្នកស្រុកអ្នកភូមិចិត្តគ្នាឥឡូវដល់ណាដល់ណៃឯងចង់សួរនេះស្នាមក្រែមអូអីយ៉ាក្រែមជាប់ពោះអត់ហើយគ្រាន់តែបបេមាត់ក្រែមទៅប៉ិនមុខលោកនិយាយចេះបាទឈប់សួរតាមត្រង់ហើយមិញបវលតួស្រីធ្វើម៉េចបាទពេលតួស្រីបាយឥឡូវតួស្រីបាយក្រោយមើលគាត់ប្រាប់មកវិញថាតួស្រីអ្នកបវលងាប់និយាយវាថាមកតំផាត់ចង់ដូរឡើយសាក់អោតឡើយសាក់អោតអរនេះឈប់អអាឡេឡេជាងប្រូជាងប្រូអបងឡើងបាយក្រូចអអាឡេបាយក្រោយអូនអូខេអ3 2 1ជាងអាបងទៅបងដើរបាយក្រូចអូនដើរបាយក្រូចងងលួចមើលមកអត់ចាប់ទៀតចឹងហ្មងទៀតចឹងហ្មងមួយទៀតមួយទៀតអតួស្រីងើបាយទៅក្រោយតួប្រុសដើរទៅអដើរទៅតួរៀមនៅឆ្ងាយពីកៅនូនលងតែរៀមបងអូស្អាតមួយលោកថាមួយអាតួស្រីតួស្រីឈប់ងើហត់ទៅអោបតួស្រីអោបតួស្រីអោបតួស្រីទៅមួយពីរបាយតួស្រីបាយមុខអោបតួស្រីដើរបាយមុខបាទតែដូចអកោទេមីអើចាអោបមកបាទខាន់មុខតិចបាទបងអូនគាត់ឃើញបញ្ជូនទៅបាទបាយអោបអេអូវិញមកផ្នែកកំសិតអាយសៀវណែនោះអោបអ្នកម្ដងមកអោសុំម្ដងអត់ទេអត់ទេអត់ទេអូនអត់ទេអូខេតាឥឡូវចេះដោយសារដើម្បីឲ្យមានភាពងាយស្រួលបាទបងបងបងយើងកូនប្រុសដើមទ្រូង5ហាត់ពេលដែលយើងជាយើងតែជើងចាំហាត់កន្លះឯងបាទតែមកចង្អាមទៅបាទឥឡូវចេះដើម្បីមានភាពងាយស្រួលដើម្បីនិយាយសារសងគ្នាឲ្យកំពុងប៉ិនគ្នាហ្មងណាហើយខ្ចីជើងពុបលណាអូបងនិយាយកលេចមកនេះកំពាក់ពាន់រឿងគេហ្នឹងទៅហើយបងហើយអើចង់និយាយពោះទៅពោះអោអូនហើយអូខេអោអូនហើយចេញឲ្យយកក្បាលពោះអើនិយាយអើមិនໃຈហ៎លោកចេញក្បាលពោះដល់ស្រស់ស្អាតរបស់ខ្ញុំអូអញ្ចឹងអើឲ្យបងប្អូនរៀងតិចមើលឲ្យបងប្អូនមើលរៀងតិចមើលថៃមើលយើងចេះទីចាប់ប៉ុណ្ណឹងសក់របស់ក្បាលពោះហ្នឹងហ្នឹងស្អាតស្អាតដោយសារក្បាលពោះឬមួយក៏ស្អាតដោយសារមុខម្ដងខ្លួនទាំងអស់បានអូឥឡូវចេះឥឡូវបង្ហាញម៉ូតមួយសិនអញ្ចឹងបង្ហាញម៉ូតមើលអូខេណាលើកទី1ឯងដល់ពេជ្រថៃឡើងបង្ហាញដំបងបំផុតណាបង្ហាញខ្លួននេះស៊ូមជួយកាត់មីក្រូឲ្យស៊ូមដល់សួរទៅដៃជូនដល់តារាបង្ហាញម៉ូតពេជ្រថៃហ៎ហ៎ហ៎អូអាយ៉ាសង្ហាអូនដាវម៉ូតលក្ខណៈដាវអូនអើតាដាវម៉ូតមួយលក្ខណៈអូឆ្លត់លក្ខណៈអូហេដាវមកខាងណាវិញអាមិនទៅខ້ອຍគេវិញហេយាយតាដាវតូណាដាវតាមដូចកូនហីដូចកូនហីម៉ាក់ហ្នឹងអើដោយមេមួនបណ្ដាកូនមួនឯនឹងច្រឡំមេក្រូនឹងហេត្រូវអីច្រឡំមេក្រូអូខេហើយថៃអូមេក្រូមិនហិចបើសិនជាខុសឆ្លងរូបបើសិនជាខុសមេក្រូមិនហិចសលេងខ្ញុំតោកគាត់សលេងគាត់មកខ្ញុំអូអូអាចជប់អាឡាច្បាស់អត់មិនមេក្រូយើងហ្នឹងមែនទេណាច្រឡំច្រឡំហើយណាជិះឲ្យចេញពេជ្រថៃអូនដារឹកក្រុមអាខាប់មួយពីរបីអូនឡើងបែកក្រូចបងលួចមើលក្រុមអូខ្លាំងខ្លាំងមួយបាត់អ
អរគុណអរគុណឡើយថៃមានអីចង់និយាយទៅកាន់បងប្អូនយើងដែលគាត់មកច្រើនមកគ្រប់ត្រណាបាទមានអីចង់និយាយទេខ្ញុំថ្ងៃនេះមានអារម្មណ៍ថាសប្បាយសប្បាយចិត្តទៅមុខទៅមុខ4 10ឈានទៅអាយាយនិយាយឲ្យទៅមុខ4 10ឈានទៀតណាបាទធ្លាក់បណ្ដោយធ្លាក់ឆាបងនិយាយតែអរគុណបងប្អូននិយាយអរគុណអ៊ំពូមីងបាទចាអរគុណដល់ពុកម៉ែបងប្អូនដែលបានគ្រប់ត្រួតរូបខ្ញុំបាទហើយខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលបានពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានមកទស្សនាដល់ច្រើនទឹកធំបាទហើយមកទៀតមកទៀតមកទៀតជួយមកទៀតមកទៀតមកទៀតបាទហើយមកទៀតខ្ញុំរត់នឹកសិនវិញហាខ្ញុំរត់នឹកសិនរត់នឹកសិន1 2 3រត់នឹកឲ្យឃើញភ្លាមអារម្មណ៍មិនដែរអារម្មណ៍មិនទៀតខ្ញុំមានអារម្មណ៍ថាសប្បាយយូរអត់ស្រួលឥឡូវចាំចង់សួរមួយអារម្មណ៍ទៅពេលដែលច្រៀងនៅលើឆាកដែលមានបងប្អូនបាទច្រើនក៏ក៏មែនទេគាត់មកទស្សនាឲ្យនឹងច្រៀងនៅក្នុងស្ទូឌីយោខុសផ្លាច់គ្នាយ៉ាងមិនដែរឯងច្រៀងនៅខុសមិនច្រៀងនៅស្ទូឌីយោហើយនឹងច្រៀងនៅក្រៅចឹងហ្នឹងច្រៀងនៅក្រៅចេះបងប្អូនរាប់ម៉ឺននាក់នេះបាទអារម្មណ៍មិនអារម្មណ៍មិនពេលដែលខ្ញុំច្រៀងនៅក្នុងស្ទូឌីយោគឺនៅស្ទូឌីយោបាទហើយអត់មានខុសអីបាទចៃអីផងហើយមកបាទអរគុណបាយញើសហើយបាយញើសហើយចាក់ដៃចាក់ជើងពេលខ្ញុំជ្រៀងនៅក្នុងស្តូឌីយោមានអារម្មណ៍ថាខុសផ្លែកពីគ្នាព្រោះនៅក្រៅអត់មានសន្តិជាតិអាមែនមែនហើយពេលទៅខ្ញុំជ្រៀងស្ងួតមួតជ្រៀងអសូរកើតទៅអូអាចមកជ្រៀងក្រៅអញ្ចឹងចេះជ្រៀងក្រៅចេះជ្រៀងក្រៅចេះ100ពាក់ពាន់តែរឿងស្អប់តិចអូបាទនិយាយថាសម្ដីចាក់ទឹកមិនលិចតែម្ដងអូខេអញ្ចឹងដែរជឿដល់បិទថៃមួយសម្ដីសម្ដីចាក់ទឹកមិនលិចលិចចាក់លិចតែមនុស្សតែខ្ញុំចាក់ទឹកអលិចតែខ្ញុំដាក់ទៅខ្វាយខ្វាយភ្លឹងអរោថាម៉េចតែសបតាសបាននិយាយមកទៀតមកចាស់ហើយដែរប៉ែប៉ុនមិនចាំមកចុះអត់ឲ្យជ្រូមួយម៉ាត់ទេបាទហើយពីមួយស្វីតែខ្ញុំចាក់ទឹកលិចប៉ុន្តែបើខ្លួនខ្ញុំទៅដាក់ទៅដល់ខ្វាយខ្វាយដល់ភ្លឹងហើយអូមួយណាបានអេគាត់អូខេចឹងអរគុណណាថៃណានឹងមានបတ်បន្តទៀតអូខេបាទអរគុណបាទអរគុណច្រើនដូច្នេះពីកម្មវិធីសំពេញញ៉ាសម្រាប់បន្តិចសិន